បាទមេសួរដល់ជនរួមជាតិទាំងអស់ហើយសិស្សស្ដីដល់បងប្អូនដល់គ្នាបាទដែលជាកូនសិស្សរបស់ខ្ញុំបាទជាទីស្រឡាញ់ដល់អ្នកគ្នាបាទខ្ញុំបាទហេងបរិយបាទជាគ្រូបង្វឹកគណិតសាស្ត្របាទនៃវិទ្យាល័យជាស៊ីនសន្ធមុខបាទបងប្អូនអ្នកគ្នាកូនសិស្សទាំងអស់គ្នាបាទសុខសប្បាយទេបាទហ្នឹងហើយអឺយប់នេះខ្ញុំនឹកឃើញពាក្យបាទ3ម៉ាត់ទៀតហើយបាទបាទពាក្យ3ម៉ាត់ទៀតពាក្យ3ម៉ាត់នេះគឺតកតងជាមួយនឹងដំណើរជីវិតបាទរបស់មនុស្សបាទរបស់មនុស្សបងប្អូនទាំងអស់គ្នាក៏ដូចជាបងប្អូនដែលជាសិស្សបាទចំណិតរបស់ខ្ញុំទាំងអស់ហើយនឹងបងប្អូនជនរួមជាតិទាំងអស់បាទតើអ្វីដែលខ្ញុំចង់លើកឡើងនោះគឺ3ចំណុចនេះតើជាអ្វីបងប្អូនទាំងអស់គ្នាចង់ដឹងទេបាទបាទកូនសិស្សទាំងអស់ចង់ដឹងទេបាទលោកគ្រូនឹងជម្រាបដល់បងប្អូនណានឹងជម្រាបដល់ជនរួមជាតិទាំងអស់បាទ3ចំណុចនេះគឺសំខាន់ខ្លាំងនៅក្នុងជីវិតរបស់យើងហើយយើងយកវាឲ្យបានណាយើងយកវាឲ្យបានយ៉ាងហោចណាស់ក៏បាន3ហ្នឹងដែរបើសិនជាក្នុងជីវិតរបស់យើងយើងយកវាមិនបាន3ហ្នឹងទេបាទ3បាទបើយើងយកវាមិនបាន3ហ្នឹងទេគឺថាយើងពិបាកនឹងរស់នៅបាទហ្នឹងហើយអញ្ចឹង3ហ្នឹងគឺសម្រាប់ជាកដោឆ្នាំថ្មីនេះចំណុចទី1បាទវិសុខភាពបងប្អូនទាំងអស់គ្នាខ្ញុំគិតថាគ្មានអ្នកណាម្នាក់មិនដែរឈឺមែននេះរួមទាំងខ្ញុំផងដែរហើយខ្ញុំចូលចិត្តផ្ដាសាយបាទដោយសារខ្ញុំបង្រៀនច្រើននិយាយច្រើនអញ្ចឹងទៅវាផ្ដាសាយបាទប៉ុន្តែយ៉ាងណាក៏ដោយគឺខ្ញុំព្យាយាមណាកាត់បន្ថយណាកុំឲ្យវាដាសាហើយបងប្អូនខ្លះក៏ឈឺនេះឈឺនោះអីចឹងទៅណាបាទអានេះយើងអត់ទាន់និយាយដល់រឿងឈឺចិត្តទេអានេះយើងនិយាយអំពីសុខភាពផ្លូវកាយណាព្រោះសុខភាពវាមាន2វាមានសុខភាពផ្លូវចិត្តនិងសុខភាពផ្លូវកាយប៉ុន្តែអ្វីដែលខ្ញុំនិយាយដល់ពេលនេះគឺសុខភាពផ្លូវកាយបាទផ្លូវកាយអញ្ចឹងយើងធ្វើម៉េចដើម្បីឲ្យសុខភាពរបស់យើងបានល្អអញ្ចឹងណាអញ្ចឹងយើងត្រូវចេះថែទាំតកតងជាមួយនឹងរបបអាហារតកតងជាមួយនឹងការហូបចុកតកតងជាមួយនឹងការដេកណាការសម្រាកសម្រានអីចឹងទៅអញ្ចឹងណាយើងត្រូវមានម៉ោងមានពេលណាយើងត្រូវដេកពេលណាយើងត្រូវធ្វើការឬក៏របបនៃការហូបចុករបស់យើងហើយតកតងជាមួយបងប្អូនដែរបើសិនជាចង់រៀនបកាយបងប្អូនត្រូវបាទត្រូវញ៉ាំអាហារហ្នឹងគឺឲ្យបានត្រឹមត្រូវមិនចេះតែញ៉ាំតែពីតាពីទេបាទដូច្នេះយើងញ៉ាំឲ្យបានត្រឹមត្រូវហើយទៅតាមពេលវេលានៃរបបអាហារ3ពេលរបស់យើងណា
នឹងឯកាលណាបងអូនញ៉ាំអាហារបានត្រឹមត្រូវអញ្ចឹងការរៀនសូត្ររបស់បងអូននឹងក៏វាធ្វើឲ្យបងអូននឹងមានការចងចាំមានការយល់មានការគ្រូបញ្យល់អីចឹងទៅបងអូនលះចាប់បានអញ្ចឹងការដែលជុំការបងអូនរៀនអត់ចេះនឹងក៏វាពាក់ព័ន្ធជាមួយនឹងរបបអាហារដែរជុំការបងអូនអត់ញ៉ាំបន្លែបងអូនអត់ញ៉ាំទឹកបងអូនអត់ញ៉ាំសុទ្ធបងអូនអត់ញ៉ាំចេកអញ្ចឹងអាទាំងអស់ហ្នឹងឯងដែលជារបបអាហារដែលធ្វើឲ្យយើងជាសេះបន្លែគឺធ្វើឲ្យយើងគូក្បាលរបស់យើងត្រូវការជាតិបន្លែដើម្បីឲ្យគូក្បាលរបស់យើងចងចាំបានយូរអញ្ចឹងណាហើយសាច់អីមមមទៅកាលណាសាច់យើងញ៉ាំច្រើនពេកក៏មិនល្អដែរអញ្ចឹងណាហ្នឹងឯងខ្ញុំជឿជាក់ថាតកតងជាមួយនឹងរបបអាហារតកតងនឹងការហាត់ប្រាណនឹងឯងការហាត់ប្រាណហើយការហាត់ប្រាណនោះមិនចាំដល់ថ្នាក់យើងតទៅក្លឹបហាត់ប្រាណនេះសំបីតែព្រលឹមឡើងយើងរត់ពីបីជុំផ្ទះឬក៏យើងលើកដៃលើកជើងនិយាយរួមទៅគឺយើងកុំឲ្យខ្ជិលកាលណាយើងខ្ជិលទម្រុនគេងយូរខ្ជិលអីអីហ្នឹងវាពាក់ព័ន្ធជាមួយនឹងសុខភាពហ្នឹងហើយអញ្ចឹងហ្នឹងហើយអញ្ចឹងសរុបមកវិញខ្ញុំជឿជាក់ថាបងប្អូនជុំរួមជាតិក៏ដូចជាបងប្អូនទាំងអស់គ្នាយល់ហើយពាក្យថាសុខភាពរបស់ការញ៉ាំការគេងការហាត់ប្រាណហើយបើបានហែលទឹកកាន់តែល្អប៉ិនខ្ញុំអត់ចេះហែលមានអាងហែលទឹកដែរតាចេះហែលបាទអឺចឹងបើបានហែលទឹកកាន់ល្អបើសិនយើងចេះហែលហើយបើអត់ចេះហែលនេះអានឹងក៏មុខទឹកក្តៅអីក៏បានដែរបាទអញ្ចឹងបញ្ហាទី1នេះគឺពាក់ព័ន្ធជាមួយនឹងសុខភាពអញ្ចឹងបងប្អូនស្ដាប់បានទេមែនទេខ្ញុំនិយាយនេះវាមិនជាក្បោះក្បាយអីទេប៉ុន្តែខ្ញុំជឿជាក់ថាបងប្អូនក៏ដូចជាសិស្សខ្ញុំទាំងអស់គាត់នឹងចាប់បានចំណុចមួយនេះពាក់ព័ន្ធនឹងការរៀនសូត្ររបស់គាត់ផងដែរចំណុចទី2គឺសុភមង្គល happiness ណាទី1ហ្នឹង health ហ្នឹងគឺសុខភាពទី2ហ្នឹងគឺ happiness ខ្ញុំមិនជាប្រកែអង់គ្លេសទេបាទ happiness អញ្ចឹង happiness ហ្នឹងគឺតកតងទៅនឹងសុភមង្គលតើបុសុភមង្គលមនុស្សយើងគឺមានរៀងខ្លួនបាទអ្នកខ្លះគាត់សុភមង្គលគាត់ខាងនេះសុភមង្គលគុលគាត់អញ្ចេះចុះអីចឹងបាទអញ្ចឹងមិនមែនថាឲ្យតែគេនៅម្នាក់ឯងអញ្ចឹងអត់មានសុភមង្គលទេមិនមែនទេនៅម្នាក់ឯងក៏មានសុភមង្គលដែរបើសិនជាយើងគិតថាវាមានសុភមង្គលមិនចឹងសប្បាយចិត្តនឹងនៅម្នាក់ឯងនៅម្នាក់ឯងទៀតទៅមិនចឹងបាទខ្ញុំរងឯងនៅម្នាក់ឯងដែរតើមានពុននេះផងបាទអញ្ចឹងតែអ្នកខ្លះសុភមង្គលរបស់គាត់តើតែមានក្រុមគ្រួសារតើមានកូនតើមានពុនមានប្តីមានអីចឹងទៅអាហ្នឹងគឺសុភមង្គលរៀងខ្លួនយើងមិនអាចដែរតើអ្នកនេះដូចខ្ញុំបានមានសុភមង្គលនោះគឺផ្លូវជីវិតខុសគ្នាប្តីសុខភាពស្ងប់រៀងខ្លួន
ចឹងយើងធ្វើម៉េចដើម្បីឲ្យខ្លួនយើងមានសេចក្តីសុខមានភាពស្ងប់ចិត្តយើងខ្លួនយើងមានតែយើងទេដែលយើងដឹងគ្មានបុគ្គលណាដែលដឹងជាងយើងទេខ្ញុំជឿជាក់តែអញ្ចឹងបងប្អូនតើអរគ្នាគុណសិទ្ធទាំងអស់គ្នាបើអាចយល់ឲ្យត្រង់មួយគ្មានទេណាគេដឹងជាងយើងក្រៅពីបុគ្គលខ្លួនឯងទេអញ្ចឹងសុភមង្គលនេះយើងត្រូវចាំថាសុភមង្គលមិនមែនថាតើថាយើងជុំគ្នាអានឹងបានមានសុភមង្គលណាអើបើសិនជាយើងបានជុំនេះវាល្អហើយជុំបងជុំប្អូនជុំឪពុកម្ដាយអានឹងបើយើងជុំវាល្អហើយជុំវាអត់ជុំបើវាអត់ជុំទៅតាមអត់ជុំហ្នឹងទៅសំខាន់យើងមានចិត្តស្រឡាញ់មានចិត្តគោរពគ្នាមានចិត្តអត់ឱនឲ្យគ្នាទៅវិញទៅមកអានឹងវាពាក់ព័ន្ធជាមួយនឹងបុគ្គលម្នាក់ម្នាក់ប៉ុណ្ណឹងណាហ្នឹងហើយចឹងចំណុចទី1សុខភាព health ចំណុចទី2គឺ happiness គឺតកតងជាមួយនឹងសុភមង្គលធ្វើម៉េចឲ្យមានសុភមង្គលធ្វើម៉េចឲ្យមានភាពស្ងប់ធ្វើម៉េចណាកូននិយាយជាមួយពុកម្ដាយម៉េចពុកម្ដាយនិយាយមួយកូនម៉េចអញ្ចឹងណាមិនមែនថ្ងៃជេរបចោលគ្នាទេបាទហើយជេរបចោលគ្នាហ្នឹងមិនមែនសុភមង្គលទេណាបាទអញ្ចឹងពីរចំណុចខ្ញុំជឿជាក់ថាបងប្អូននិងកូនសិស្សចំណិតរបស់ខ្ញុំទាំងអស់និងកូនសិស្សរបស់ខ្ញុំទាំងអស់ស្ដាប់បានទេណាបាទស្ដាប់បានចំណុចទី3បាទចំណុចទី3មិញ1សុភមង្គលអង់គ្លេសហៅថាមិញសុភមង្គលអូសុខភាពបាទទី1គឺសុខភាពគឺ health ទី2គឺសុភមង្គល happinessទី3គឺពាក់ព័ន្ធជាមួយនឹងបងប្អូនចង់ដឹងទេបាទទី3នេះគឺជាចំណុចចុងក្រោយដែលខ្ញុំលើកយកមកក្នុងយុគនេះបាទចំណុចទី3នេះគឺពាក់ព័ន្ធជាមួយនឹងការងារបាទសំខាន់ណាមានសុខភាពមានសុភមង្គលគំតែអត់ការងារបាទបាទន័យថាចំណុចទី3អត់ចំណុចទី3ក៏អត់បានមនុស្សយើងទាំងអស់ត្រូវមានការងារមិនថាការងារតូចមិនថាការងារធំមិនថាជាអ្នកធំអ្នកតូចឬក៏ស្អីទេត្រូវតែមានការងារមិនថាជាអ្នកជំនួយមិនថាជាអ្នកអុកស៊ីជួយដូរឬក៏ស្អីទេបាទត្រូវតែមានការងារចំណុចទី3នេះការងារនេះខ្ញុំផ្ដោតទៅលើការទាំងធ្វើការទាំងការរកស៊ីទាំងការរកចំណូលសម្រាប់ចិញ្ចឹមជីវិតរបស់យើងណាដូចនេះអញ្ចឹងបងប្អូនទាំងអស់គ្នាទាំងអស់គ្នាមិនថាការងារតូចមិនថាការងារធំទេគឺយើងត្រូវតែមានអញ្ចឹងយើងមានលុយណាចាយមានបាយណាញ៉ាំមានសុភមង្គលបើអត់លុយអត់លុយមានសុភមង្គលមកវិញណាសុភមង្គលក៏វាពាក់ព័ន្ធជាមួយលុយដែរបាទទោះជាយើងនិយាយថាលុយมันអាចទិញអ្វីអ្វីគ្រប់យ៉ាងប៉ុន្តែប្រសិនបើអត់លុយក៏វាអត់បានដែរនៅលើលោកនេះគ្មានបុគ្គលណាមួយដែលអត់លុយបានទេអាយដល់អត់លុយបានអីចាយសុំគេមិនដូចដូចហិញបរិយលើកដៃទៅសុំគេបាទអើមានណាឲ្យទេបាទអត់ទេត្រូវតែហើយវាមិនគួរទៅលើកដៃសុំគេផងព្រោះយើងមានដៃមានជើងធ្វើការទៅសុំពីណាគាត់យើងនៅតូចយើងសុំប៉ាម៉ាក់យើងឥឡូវយើងធំយើងចេះធ្វើការណាជាពិសេសបងប្អូនទាំងអស់រៀនចប់ប្រឹងរៀនឲ្យប៉ាកែប្រឹងរៀនឲ្យប៉ាកែខិតខំរៀនសូត្រកុំលេះលោះកុំលេង
ខិតខំរៀនសូត្ររៀនឲ្យប៉ាកែរៀនឲ្យចប់មហាវិទ្យាល័យដើម្បីមានការងារធ្វើឲ្យបានច្បាស់លាស់ណាបង្កើតឱកាសឲ្យខ្លួនឯងបើអត់មានឱកាសទេបង្កើតឱកាសរកឱកាសធ្វើការងារឲ្យគេមួយរយៈទៅក្រោយមកក៏យើងធ្វើអ្វីដែលយើងបាទថាស្រឡាញ់បិទប្រកបណាធ្វើជាអ្នកជំនួយឬក៏អ្វីដែលបងអូនគិតថាធ្វើឲ្យបងអូនអាចមានបានរៀងរៀងខ្លួនអញ្ចឹងណាហើយយើងទាំងអស់គ្នាទាំងអស់មិនថាជនរួមជាតិមិនថាបងប្អូនដែលជាសិស្សបងប្អូនត្រូវឆ្លងកាត់រឿងទាំងអស់ហ្នឹងខ្ញុំសង្ខេបឡើងវិញយប់នេះខ្ញុំមាន3រឿងហ្នឹងទី1សុខភាពបាទបើអត់សុខភាពមានលុយយ៉ាងណាក៏វាអត់ណីដែរណាហ្នឹងហើយចិត្តសុខភាពទោះជាវាថាឯងវាមុំយ៉ាងណាក៏ដោយនេះសាច់ដុំនេះដូចខ្ញុំសាច់ដុំទូចទេប៉ុន្តែធ្វើមិនក៏មកវាឈឺយ៉ាងនេះមកជួបពេទ្យញឹកពេកទី1សុខភាពទី2ពាក់ព័ន្ធជាមួយនឹងសុភមង្គលសុភមង្គលនេះយើងមិនអាចគិតថាតើគេដូចយើងបានគេនឹងមានសុភមង្គលដូចយើងណូខ្ញុំកាលនិយាយថាសុភមង្គលនេះគឺជាសិទ្ធិរបស់មនុស្សម្នាក់ម្នាក់គេគិតថាមិនមានសុភមង្គលគេធ្វើចឹងតែចំណុចចុងក្រោយគឺតាក់ទងជាមួយនឹងការងារអត់ការងាររស់នៅដោយរបៀបណាមិនថាការងារតូចមិនថាការងារធំមិនថាការងារប៉ះណាទេឲ្យតែយើងអាចរកប្រាក់ចំណូលបានយើងធ្វើដើម្បីចិញ្ចឹមជីវិតរបស់យើងរស់នៅណាក្លាយជាពលរដ្ឋល្អដែលរស់នៅក្នុងសង្គមមួយកំពុងតែអភិវឌ្ឍព្រោះសង្គមកម្ពុជាយើងរាល់ថ្ងៃនេះបាទក្រោមការដឹកនាំបាទរបស់ប្រមុខរដ្ឋសម្តេចតេជោនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជារបស់យើងនេះគឺថាកំពុងតែមានការអភិវឌ្ឍហើយនឹងអភិវឌ្ឍបន្តបន្តទៀតដូច្នេះយើងទាំងអស់គ្នារួមគ្នាទៅម្នាក់តិចអ្នកតិចទៅណាហ្នឹងហើយអ្នកតិចអ្នកតិចទៅដើម្បីឲ្យប្រទេសរបស់យើងកាន់តែរីកចម្រើនរីកចម្រើនអញ្ចឹងណាហ្នឹងហើយអូខេបាទហ្នឹងហើយងើបលោកតាឈរនិយាយឥឡូវសុំអង្គុយនិយាយម្ដងព្រោះប្រហែលថ្ងៃនេះរៀងឈឺជើងបន្តិចបាទវារៀងស្ពឹកបាទបាទអូខេអរគុណបាទជម្រាបលាដល់បងប្អូនណាជនរួមជាតិទាំងអស់បាទឆ្នាំថ្មីនេះសូមទេវតាឆ្នាំថ្មីណាអឺ